ម្លៃដែលគាត់ទិញបូរីទាំង36គ្រួសារហ្នឹងគឺមួយគ្រួសារបាត់បូរីមួយហ្នឹងតម្លៃជិត20ម៉ឺនប៉ុន្តែអ្វីដែលពួកគាត់មិនអាចទទួលយកបានលុយបង់គ្រប់ហើយប៉ុន្តែនៅតែមិនទាន់បានប្លង់រឹងរហូតដល់ឲ្យមានការបាត់ដាក់ពាក្យបណ្ដឹងទៅកាន់សាលាដំបងរាជធានីភ្នំពេញសូមឲ្យតុលាការជួយចាត់ការនៅរឿងដែលមិនប្រក្រតីនេះផងបន្ទាប់ពីមកពីបាសាលាដំបងរាជធានីភ្នំពេញឥឡូវនេះបងប្អូនទាំង36គ្រួសារកំពុងតែឈរការទុកមិនសុខចិត្តឲ្យហេតុអ្វីទិញបូរីហើយមិនបានប្លង់រឹងខណៈដែលគាត់បានលើកឡើងថាប្លង់រឹងទាំងនោះកំពុងតែដាក់បញ្ចាំនៅធនាគារអញ្ចឹងតកតងជាមួយនឹងរឿងធនាគារឬមិនដាក់ធនាគារយ៉ាងណាខ្ញុំបានរដ្ឋាភិបាលក៏មិនបានដឹងច្បាស់ដែរប៉ុន្តែគ្រាន់តែនាំអ្វីដែលជាពាក្យពេចន៍របស់បងប្អូនប្រជាពលរដ្ឋដែលទទួលការអយុត្តិធម៌តាមការរៀបរាប់របស់គាត់អញ្ចឹងកុំឲ្យខាតពេលយូរសហការីបាទសូមតាមខ្ញុំបានរដ្ឋាភិបាលក៏ដូចជាផ្ដិតនៅរូបភាពទាំងឡាយជូនដល់បងប្អូនដែលកំពុងតាមដានទស្សនៈ TNM បាទលោកពូអ្នកមីងក្មួយអាចសូមកិច្ចសម្ភារជាមួយលោកពូលោកពូអាចសូមកិច្ចសម្ភារបន្តិចបានទេលោកពូអញ្ចឹងលោកពូអាចជម្រាបជូនអ្នកសារព័ត៌មានទាំងអស់បាទក៏ដូចជាធានអមថាមូលហេតុអ្វីបានជាលោកពូមានកាន់ទាំងអាញាប័ណ្ណផងមានកាន់ទាំងកដាស់ផងតើមកទីនេះដើម្បីគោលម្ដងអ្វីសម្រាប់លោកពូផ្ទាល់តែម្ដងដើម្បីទៀនទាខ្លាំងរឹងពីព្រោះបើនេះថាផ្ដោតខ្លាំងរឹងដល់ឥឡូវយូរឆ្នាំហើយអត់បានណាហើយក៏បានទៅដល់សង្កាត់ខណ្ឌដល់នេះក្រសួងសេដ្ឋកិច្ចណាសាលាឡែនដីនៅអត់បានឥឡូវដល់តុលាការហើយណាតែតុលាការក៏បានហៅទៅបំភ្លឺម្នាក់ម្ដងម្នាក់ម្ដងបំភ្លឺអស់ហើយដល់ឥឡូវអត់ទាន់មានលទ្ធផលអញ្ចឹងណាបាទសូមអោយសារព័ត៌មានជួយផ្សាយឲ្យដឹងឮដល់សម្ដេចហ៊ុនសែនណាឲ្យគាត់ជួយពន្លឿនឲ្យបានពួកយើងខ្ញុំឲ្យបានផ្ងផងព្រោះខ្លាចគេមករឹកអូសផ្ទះណាហើយសប្ដាហ៍នេះខ្ញុំវាឈឺផងណាអត់ទៅស្រួលខ្លួនទេហើយចេះតែព្រួយបារម្ភអារិញរឿងខ្លងនឹងរហូតដល់យប់ដល់ថ្ងៃហ្នឹងអរគុណលោកពូលោកពូអាចជម្រាបជូន TNM ក៏ដូចជាជម្រាបជូនបង TVSK តើមូលហេតុអ្វីបានជាអ្នកបាទអ្នកភូមិក៏ដូចជាបងប្អូនប្រជាពលរដ្ឋសម្រាប់ចិត្តទីញនៅបរិយមហាសិទ្ធិទាំងដឹងថាអត់ទាន់មានផ្លង់រឹងសម្រាប់លោកពូយ៉ាងម៉េចយ៉ាងម៉េចលោកពូបណ្ដាខ្ញុំមកទីញផ្ទះហ្នឹងអាងមានអាញាប័ណ្ណសេដ្ឋកិច្ចចាញ់ឲ្យណាថាត្រឹមត្រូវហើយមកទិញអញ្ចឹងអ្វីដែលលោកពូបានលើកឡើងជូនអ្នកសារព័ត៌មានដែលកំពុងតែបាត់ឈោយ៉ាងច្រើនក៏ដូចជាទាំង TVSK ក៏ដូចជាទាំង TNM មានន័យថាការសម្រេចចិត្តរបស់លោកពូដោយសារតែឃើញការអនុញ្ញាតពីក្រសួងសេដ្ឋកិច្ចថាបាត់ប្លង់នៅក្នុងបូរីមហាសិទ្ធិនេះគឺមានសម្រាប់បងប្អូនប្រជាពលរដ្ឋត្រឹមត្រូវត្រឹមត្រូវត្រឹមត្រូវពីដំបូងដែលបានទិញហ្នឹងត្រឹមត្រូវចេះហេតុអីទៅពេលដែលតាមការលើករាប់របស់លោកពូហ្នឹងបែរជាអត់មានប្លង់សម្រាប់លោកពូវិញលោកពូបាទពួកប្លង់ម្ចាស់បូរីយកទៅដាក់ធនាគារខ្ញុំអត់ដឹងទេកាលពីមុនអត់ដឹងបាទអត់ដឹងទេលើដាក់ធនាគារគាត់មិនព្រមទៅលួសចេញមកធ្វើអញ្ចឹងសម្រាប់លោកពូបានលើកឡើងថាប្លង់បាននៅធនាគារតើស្ថាប័នឬក៏អាជ្ញាធរពាក់ព័ន្ធណាបានលើកឡើងថាប្លង់នៅធនាគារលោកពូអីម្ចាស់បូរីនិយាយខ្លួនឯងហ្មងខ្ញុំទៅដាក់ធនាគារមែនបាទទៅដល់ធនាគារទៅក្រសួងសេដ្ឋកិច្ចធនាគារបានមកចូលរួមដែរទៅពិភាក្សាដោះស្រាយជារលឹកច្រើនលើកហើយបាទហើយអត់បានអត់បានលទ្ធផលអរគុណសម្រាប់លោកពូបានលើកឡើងថាប្លង់នៅធនាគារបងរាសាដូចជាមានការងឿងឆ្ងល់ពីព្រោះថា
ការយកប្លង់ទៅដាក់នៅធនាគារបើសិនជាខ្ញុំជាអ្នកសារព័ត៌មានបានដឹងពីរឿងហ្នឹងដែរតើតែមន្ត្រីមូលដ្ឋានក៏ដូចជាសូរិយោដីបាទនៅតាមសង្កាត់លោកចូលរួមដឹងឮដែរហេតុអីក៏មិនមានការផ្ដល់ព័ត៌មានជូនដល់លោកពូដែលជាបាទអ្នកទិញនៅបរិយាមហាសិទ្ធិលោកពូអត់អត់អត់មានព័ត៌មានទាំងអស់អើគេចាំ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 ដល់រហូតដល់14ឆ្នាំហើយឥឡូវខ្ញុំសុំឲ្យបានពីយាម្ដង5ខែម្ដង6ខែពីយាដល់រហូតខ្ញុំសុំអ្នកមីងមួយខាងនេះមកបានពីរអ្នកមីងបាទមីងអញ្ចឹងអ្នកមីងមកលើកឡើងថាបាទមានបាទសុំចង់កងសុំអញ្ចឹងអ្នកមីងនិងលោកពូអាចជម្រាបជូនដល់បងប្អូនទេតើមុននឹងបាទទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីឲ្យប្តឹងមកឆាប់បរិយតើមានការសុំអន្តរាគមន៍ពីខាងមូលដ្ឋានហើយឬនៅសុំកាំងពីរហូតសង្កាត់ខណ្ឌក្រសួងទៅអស់ហើយអត់បានលទ្ធផលណាស់សាលាក្រុងក៏ទៅទាំងអស់គេក៏បញ្ជូនកាន់ព័ន្ធថ្នាក់ចឹងទៅឲ្យខ្ញុំទៅដល់លើទៅអញ្ចឹងលោកពូអ្នកមីងបានលើកឡើងថាទៅតាំងពីភូមិទៅតាំងពីឃុំទៅតាំងពីសង្កាត់ទាំងមានថាជួបតាំងពីលោកអភិបាលជួបទាំងអស់ហើយគាត់បានជំរាបយ៉ាងម៉េចដែរបានបន្តទៅថ្នាក់លើសម្រាប់គាត់ដោះស្រាយមិនចេញទៅខណ្ឌនឹងដោះស្រាយច្រើនលើកច្រើនសារដែរសំដោះសម្រួលអត់ចេញបាទបញ្ជូនយើងទៅកន្លែងសេដ្ឋកិច្ចហ៎បានយើងទៅយើងទៅដល់ក្រសួងសេដ្ឋកិច្ចអ្នកចេញអាចញ៉ាំចេញអាចញ៉ាំបាទកងអាចជម្រាបជូនបងប្អូនអាចកំពុងតាមដានទស្សនាធានអឹមហេតុអីបានជាខាងអញ្ញាធមមូលដ្ឋានហើយយើងអាចនិយាយបានថាគឺជាឪពុកម្ដាយរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងខាងរសៃកែតែម្ដងហេតុអីបានជាគាត់បាទថាអត់មាននៅចំណាត់ការសម្រាប់លោកពូដោយសារតែយ៉ាងម៉េចលោកពូអាចជម្រាបជូនបានទេអេមុនបងទៅសង្កាត់នឹងចៅសង្កាត់ធ្វើអាញាកដាលទទួលដឹងលឺណាហើយហើយសន្យាថ្ងៃដល់ដល់កំណត់ថ្ងៃដល់ហើយម្ចាស់បរិយអត់មកជួបអត់អីទាំងអស់ណាហើយចៅសង្កាត់គុំទាំងធ្វើម៉េចណាមិនអាចទៅចាប់ចងគេបានខានខានក៏ដោះស្រាយខានក៏រត់ហើយបានបាទអញ្ចឹងបងស្រីបងអាចជម្រាបជូនទេតើនេះគឺជាឯកសារបែបណាឯកសារអ្វីសម្រាប់បញ្ជូនសម្រាប់ឲ្យបងប្អូនឯកំពុងតាមបានទៅជួបលោកចៅសង្កាត់ហើយក៏បានបង្ហាញជូនបងប្អូនថាតង្ភៃកំភៃអញ្ចឹងបាទជួបជាមួយនឹងម្ចាស់បរិយថាថ្ងៃទី9ខែកញ្ញាឆ្នាំ2016ហ្នឹងទទួលបានប្លង់រឹងហើយបាត់នៅនឹងមុខទីស្នាក់ការរបស់លោកទៀតថាឲ្យមកទទួលប្លង់រឹងថ្ងៃហ្នឹងកំភៃអខានតែលោកមិនបានមកហើយមិនបានឲ្យប្លង់រឹងទេពួកខ្ញុំបន្តទៅខណ្ឌទៀតបន្តទៅខណ្ឌហ្នឹងកិច្ចប្រជុំគេផ្សះផ្សាសន្យាហ្នឹង5ខែទៀតប្រជុំច្រើនលើកច្រើនសាគេជួយផ្សះផ្សាតែមិនបានសម្រេចទេពួកខ្ញុំទៅក្រសួងដែនដីទៀតទៅសាលាក្រុងទៀតសាខាទៀតទៅទាំងអស់រហូតដល់ចូលដល់តឡាកាចូលដល់តឡាកាចាចូលដល់តឡាកាគេប្តឹងបកពួកខ្ញុំវិញថាអត់បានបង់លុយគ្រប់ចំនួនឲ្យគេឥឡូវខ្ញុំជប់បងមានបានលើកការលើកឡើងពីបងស្រីម្នាក់ដែលជាតំណាងបងប្អូននៅក្នុងបរិយាមហាសិទ្ធិបានលើកឡើងថាអត់បានបង់លុយគ្រប់ទេបានជាម្ចាស់បរិយាហ្នឹងអត់ឲ្យផ្លងរឹងអញ្ចឹងសម្រាប់បងប្អូនប្រជាពលរដ្ឋដែលបានទិញទាំង36គ្រួសារមានផ្លាក់មាននៅវិក័យច្បាប់នៃការបង់លុយគ្រប់ហើយនៅឬក៏យ៉ាងម៉េចខ្ញុំចង់ទាំងអស់គ្នាឥឡូវខ្ញុំចង់ចែកថាមានទាំងអស់គ្នាបាទមានត្រាក្រហមមិនទទួលស្គាល់ពីប្រជាពលរដ្ឋទេសម្រាប់បងប្អូនប្រជាពលរដ្ឋ 100% ហេតុអីថាខ្ញុំមិនបង់លុយគ្រប់បានមិនអត់ត្រង់ខ្ញុំលើបាត់ធ្វើបោកខ្ញុំអញ្ចឹងវិញទៅកន្លែងជួយទៅធំបាទនេះលោកអត់ដែរបាទសូមជើញមើលមិននិយាយទៀតចាំចាំគេគ្រប់គ្រាន់ណាខ្ញុំមានប្រដងតែជុំតឡាការគ្រប់គ្រាន់ក្នុងការបងលើទឹកបងជួយបង្ហាញជូនដល់ប្រិយជំនិតដែលកំពុងតាមដានទស្សនាតាមអនឡាញបន្តិចមកបាទបង្ហាញទាំងពីរបងបង្ហាញទាំងបង TV SK បង្ហាញទាំងខ្ញុំធានអឹមអញ្ចឹងមានន័យថាសម្រាប់ខាងម្ចាស់បរិយបានប្តឹងបក
ទៅបងប្អូនគ្រួសារចំនួន36គ្រួសារដឹងបងពីបត់អីគេបងពីបត់បងលុយមិនទាន់គ្រប់បានគេមិនបកលផ្លង់រឹងហើយមិនទទួលដោយសារតែទាំង36គ្រួសារមិនបានបានបងលុយគ្រប់ចាគាត់បកមកខ្ញុំក៏តែសុំយកខ្វះថាពួកខ្ញុំមិនបានបងលុយគ្រប់បានគេមិនឲ្យផ្លង់ខ្ញុំដល់26អរគុណបងបងក្នុងពាក្យដែលគេប្តឹងហ្នឹងតែ26ទេថា26ទេបងជួយបង្ហាញទាំងពីរមកបង TVSK បាទអរគុណសម្រាប់បាទអ្នកមីងអាចលើកឡើងបាទពីខាងម្ចាស់បរិយដែលដឹងបោករបស់បាទទៅកាន់បងប្អូនទាំង36គ្រួសារដែលខ្ញុំបានឃើញនៅក្នុងឯកសារនេះថាខាងម្ចាស់បរិយនឹងបានផ្ញើជូនទៅដល់រដ្ឋមន្ត្រីក្រសួងយុតិធម៌បាទសូមឲ្យអន្តរាគមទៅកាន់បាទទៅកាន់សាលាដំបងរាជធានីភ្នំពេញចាត់ទុកសំណុំរឿងនេះទៅជាអត់ចាត់ការបាទដោយសារតែមានមូលហេតុតែមួយគត់គឺដោយសារតែបងប្អូនទាំង36គ្រួសារនេះបងលុយអត់គ្រប់ចឹងសម្រាប់តែដែលអវ័យដែលផ្លង់បោកវិញមានតែមួយករណីបងតែខ្ញុំឃើញបាទគឺបងលឿនគ្រប់តើសម្រាប់ការលើកឡើងពីខាងម្ចាស់បរិយសម្រាប់បងប្អូនដែលរស់នៅក្នុងបរិយមហាសថ្ថីនេះមានការលើកឡើងបែបណាពួកខ្ញុំដឹងឬគ្រប់ទាំងអស់បាទខ្ញុំហ៊ានដល់ប្តឹងចូលតុលាការបាទខ្ញុំមិនបងលុយគ្រប់ខ្ញុំមិនអាចឈិនជើងទៅប្តឹងម្ចាស់បរិយក្នុងតុលាការបានទេពួកខ្ញុំបងលុយគ្រប់អស់គ្រប់ចំនួនទាំងអស់ពួកខ្ញុំនេះបាទខ្ញុំអាចហ៊ានប្តឹងទៅចាឯកសារអ្នកមានឯកសារត្រង់ណាដែលបង្ហាញថាបងលុយគ្រប់ធនាគារសាធារណៈបងគ្រប់ហ្មងហើយធនាគារសាធារណៈឲ្យរក្សាវិក័យប័ត្រនេះទុកទៀតនឹងទុកជាផតាំងជាស័ក្តិស័ក្តិបាទសូមអធិស្ឋៃអ៊ំស្រីពេលដែលអ៊ំស្រីបងលុយគ្រប់នោះគឺបងនៅធនាគារជាមួយនឹងម្ចាស់បរិយតែម្ដងមែនទេចាំក្រោយគាត់បងចូលទៅក្នុងកងរបស់បរិយមហាសិទ្ធិនឹងតែហ្មងបាទអត់ទោសអ៊ំស្រីអាចប្រាប់ពីចំនួនពីដំណាក់កាលបងមួយដំណាក់កាលរហូតដល់បងតម្លៃដាច់ហ្នឹងអស់ចំនួនប្រហែលដែរបាទអូននេះដំណាក់កាលទី1ពួកខ្ញុំបងចំនួនប្រហែលដែរបាទ13,000ណាបាទ13,000 ដុល្លារលើកទី2 32,000បាទលើកទី3 24,000ស្បៀងគាត់ទីពីផ្ទះអូអំទិញពីផ្ទះណាអញ្ចឹងលើកទី2បង242,000ចាលើកទី3បាទលើកទី3លើកទី3ហ្នឹងបងតាមរយៈធនាគារនេះសញ្ញារបស់ម្ចាស់បូរីហ្នឹងនេតសវណ្ណរៈអញ្ចឹងសម្រាប់បងប្អូននេះគឺអាចនិយាយបានថាគឺជាហត្ថលេខារបស់ម្ចាស់បូរីនេតសវណ្ណរៈចាហ្នឹងហើយទទួលគ្រប់ចឹងហើយគាត់ថាយិនថាខ្ញុំមិនអើលុយត្រាមកគាត់នេះបងអញ្ចឹងយ៉ាងម៉េចបាទសម្រាប់ខ្ញុំជាអ្នកសារព័ត៌មានបងប្អូនដែលកំពុងតាមដានទស្សនា TNM លោកប្រហែលជាចង់ដឹងហើយនៅចំណុចមួយដែលបងប្អូនជាច្រើនលោកបានមានវត្តមានការពីព្រឹកមិញបាទមានវត្តមានការពីព្រឹកមិញនៅឯសាលាដំបងរាជធានីភ្នំពេញអ្វីដែលគាត់ប្រាប់មកយើងអ្នកសារព័ត៌មាននោះម្ចាស់បូរីមហាសថ្ថីបានស្នើទៅដល់រដ្ឋមន្ត្រីក្រសួងយុត្តិធម៌បាទជំរាបជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញឲ្យចាត់ទុកបាទអត់ឲ្យចាត់ទុកថាអ្វីដែលបងប្អូនទាំង36គ្រួសារបានប្តឹងចាត់ទុកជាបាទអត់ចាត់ការមានន័យថាគឺសំណុំរឿងដែលបងប្អូនទាំងអស់ហ្នឹងគឺចាត់ទុកថាជាមុខខែតែម្ដងដោយសារតែរឿងមួយគត់គឺនៅក្នុងកិច្ចសន្យាអញ្ចឹងបងអាចបង្ហាញនៅក្នុងកិច្ចសន្យាបានទេថាការទិញលក់បងលុយគ្រប់បានឲ្យប្លង់រឹងមានកិច្ចសន្យាហ្នឹងទេសម្រាប់បងប្អូនទាំងអស់គ្នាបាទសូមជួយបង្ហាញបាទចូលនៅ45ថ្ងៃបាទបាទបាទប្រិយមិត្តដែលបងជើញជើញមុខទៀតបងជើញមុខបងសុំម្នាក់បងអាចជម្រាបជូនបងចូលមកមួយខ្ញុំបង TVSK អញ្ចឹងបងអាចជម្រាបជូនថានេះគឺជាឯកសារអ្វី
ហើយជាប្រជាពលរដ្ឋដែលទិញបរិយ50សថៃជាមួយនឹងម្ចាស់បរិយហ្នឹងបាទត្រង់ចំណុចថាបើសិនជាបាទចូលនៅបាន45ថ្ងៃបងលុយគ្រប់នឹងឲ្យប្លង់រឹងប៉ុន្តែឥឡូវចូលនៅបានប្រមាណ100ថ្ងៃហើយបងស្រីច្រើនហើយច្រើនថ្ងៃហើយមួយឆ្នាំជាងហើយបាទអញ្ចឹងអ្វីដែលម្ចាស់បរិយបានបាទជំរាបជូនទៅខាងរដ្ឋមន្ត្រីក្រសួងយុតិធម៌ឲ្យបាទជំរាបបន្តទៅខាងសាលាដំបងរាជធានីភ្នំពេញឲ្យថាចាត់ទុកសំណុំរឿងបងជាអត់បានការទៅលើបាទបានបាទការដែលបងហ្នឹងអត់ទាន់បងលុយគ្រប់អញ្ចឹងសម្រាប់បងដែលជាបាទជនរងគ្រោះម្នាក់ដែរតាមការលើកឡើងរបស់ប្រជាពលរដ្ឋតើបងអាចបង្ហាញជូនបងប្អូននៅវិក័យច្បាប់បងលុយគ្រប់ដែរឬទេបាទលោករដ្ឋធនាបាទ 100% បាទឥឡូវសូមឲ្យបងបង្ហាញជូនប្រជាពលរដ្ឋទាំងពីរណាបាទតែគាត់បង្ហាញពីចម្ងាយឥឡូវជួយបង្ហាញតិចមកអញ្ចឹងតើបងហ៊ានធានាអាអាងជូនដល់បងប្អូនដែលកំពុងតាមដានទស្សនា TVSK ក៏ដូចជាធានាអាអាងជាមួយនឹងបងប្អូនដែលកំពុងតាមដានទស្សនាតាមបណ្ដាញសង្គម Facebook អ្វីដែលម្ចាស់បុរីក៏បានប្តឹងបកមកវិញអ្វីដែលតាមបងប្អូនជាប្រវត្តិបានលើកឡើងថាបងប្អូនទាំង36គ្រួសារបានប្តឹងទៅខាងតុលាការប្តឹងតែ26គ្រួសារទេប្តឹងទៅតុលាការដើម្បីសុំឲ្យដំណើរការទៅលើបាត់សំណុំរឿងករណីបាត់រំលោភលើសេចក្តីទុកចិត្តប៉ុន្តែត្រូវបានដឹកបកមកវិញពីបាទម្ចាស់បរិយចាក្នុងករណីតែមួយគាត់តែខ្ញុំបានឃើញអ្វីដែលបងបានបង្ហាញហ្នឹងគឺដោយសារតែបងបានបងលឿគ្រប់ទេអញ្ចឹងសម្រាប់បងតំណាងឲ្យ36គ្រួសារតើហ៊ានធានាក៏ដូចជាហ៊ានជំរាបទៅខាងរដ្ឋមន្ត្រីក្រសួងយុតិធធម៌ក៏ដូចជាជំរាបទៅតុលាការនេះថាបងទាំង36គ្រួសារបានបងលុយគ្រប់ហើយបងលុយគ្រប់បានលុយបងលុយគ្រប់ចំនួនអស់គ្រប់ទាំងហ៊ានខ្ញុំមានតែបាទឥឡូវសុំបងឥឡូវបងប្អូនជាប្រវត្តិណាដែលលោកបងលុយគ្រប់សុំអញ្ជើញយកกระดาษដែលបងលុយគ្រប់មកពីព្រោះបាទបាទលោករតនាខ្ញុំសុំមានទស្សនៈខ្លះដើម្បីសួរទៅពីគាត់បាទជម្រាបសួរអ៊ំស្រីជាសាជាថ្មីខ្ញុំសុំសួរទៅអ្នកហ្ឡូបាទនេះជាជំនាញទី1ដែលអ៊ំស្រីមានប្រសាសន៍ថាលោកអ៊ំស្រីមុននឹងអ៊ំស្រីទិញនៅបរិយនេះគឺអ៊ំបានមើលនៅរាល់ឯកសារដែលពាក់ព័ន្ធជាមួយនឹងអាជ្ញាប័ណ្ណចេញពីក្រសួងការទេនគររដ្ឋកម្មត្រឹមត្រូវហើយបាទសុំអ៊ំស្រីបាទសុំអ៊ំស្រីបាទដូចយើងសម្ដែងបានតិចអ៊ំស្រីអ្វីដែលអ៊ំស្រីបានជម្រាបជូនមកខ្ញុំបានអ្នកសារព័ត៌មានដូចជាបងរដ្ឋាភិបាលដែរថាអ្វីដែលបងស្រីជឿជាក់ទៅលើបាទខាងក្រសួងដែនដីចា៎ពីព្រោះខាងក្រសួងដែនដីបានអនុញ្ញាតឲ្យខាងបូរីមហាសថៃធ្វើនៅបាទលុកផ្ទះបាទមានការសាងសង់មានការលុកផ្ទះដែលមានការចូលរួមពីក្រសួងរដ្ឋបាលដែរចា៎ដោយឃើញថាថ្នាក់លើគេព្រមអនុញ្ញាតថាទីហ្នឹងមានប្លង់មានន័យហើយបានជាអ៊ំស្រីដែលជាប្រជាពលរដ្ឋហ្នឹងបាទខ្ញុំទិញគ្រប់គ្នាចា៎បាទនេះខ្ញុំមិនហ៊ានទិញទេបាទអញ្ចឹងអ៊ំស្រីក៏បង្ហាញចំណងដែរមិញបងរក្សាហេតុអីបានជាប្លង់ត្រូវបានបាទប្រចាំនៅធនាគារពីព្រោះបើតាមយើងដឹងថាប្លង់ទាំងអស់ដែលប្រចាំនៅធនាគារតើមានការដឹងឮពីអាជ្ញាធរមូលដ្ឋានក៏ដូចជាសរយោដីចាប្រចាំចាំទៅបាននៅខាងនេះគ្នាបាទអញ្ចឹងតើអ៊ំមានចង្អល់ត្រង់ចំណុចហ្នឹងថាហេតុអីបានជាប្លង់
ត្រូវបានប្រចាំនៅធនាគារវិញសម្រាប់លោកអ៊ំតែម្ដងខ្ញុំឆ្ងល់ដែរបរិយាមហាសថៃលោកផ្ទះឲ្យខ្ញុំហេតុអីយកប្លង់ពួករបស់ខ្ញុំទាំងអស់យកដាក់ធនាគារណាហើយមើលបងតាមមិនខ្លិចខ្ញុំយើងឆ្ងល់ឥឡូវលោកអ៊ំមានអ្វីដែលចង់បញ្ចេញឥឡូវបងប្អូនតាមកំពង់តាមដានទស្សនាធិអឹមរាប់រយនាក់ក៏ចង់បាននៅយុទ្ធធម៌ចង់រកការពិតជូនអ្នកដែលរងគ្រោះខ្ញុំហាច់ខ្ញុំចង់ឆ្ងល់ថាហេតុអីធនាគារគាត់ហ៊ានយកប្លង់ពួកខ្ញុំដែលចាញ់ពីអាញាបាននឹងទៅដែលគេមិនអោយដែលនេះទេគាត់ហ៊ានយកប្លង់ខ្ញុំទៅប្រចាំនេះខ្ញុំឆ្ងល់ត្រង់ហ្នឹងហេតុអីហ៊ានយកចា៎បរិយាសាសងឲ្យត្រូវលក់ឲ្យប្រជារាស្ត្របជាជនរបស់ខ្ញុំមកហេតុអីធនាគារហ៊ានយកប្លង់មកពួកខ្ញុំនេះយកដាក់នៅជាប់នឹងធនាគារនេះខ្ញុំឆ្ងល់ត្រង់ហ្នឹងដែរចឹងជាចងល់របស់អ៊ំស្រីម្នាក់គាត់ឆ្ងល់ហើយបងតាសាតើហេតុអីបានជាធនាគារហ៊ានយកប្លង់របស់គាត់ទាំង36គ្រួសារយកទៅបាទបញ្ចាំបាទយកទៅបញ្ចាំហេតុអីបានក៏ព្រមទទួលប្លង់ពីម្ចាស់បារីគឺជាចងល់របស់គាត់ហើយចឹងឥឡូវនេះសូមមកបងប្អូនទាំងអស់បាទបើសិនជាបងណាបាទអ្នកមីងណាលោកពូណាមាននៅបាត់លិខិតទិញផ្ដាច់តែម្ដងអាចបង្ហាញជូនមហាជនទេពីព្រោះនេះគឺជារឿងអ្វីដែលខ្ញុំបានឃើញបាទលោកមហាសំអាតបាទសូមអធិស្ឋានអ៊ំស្រីខ្ញុំសូមសួរបកក្រោយបន្តិចថាហេតុអ្វីបានជាអ៊ំស្រីដឹងនៅប្លង់ហ្នឹងនៅធនាគារតើពេលដែលអ៊ំស្រីទាំងអស់គ្នាតែទាំង36គ្រួសារហ្នឹងដឹងថាប្លង់បរិយដែលអ៊ំបានទិញផ្ដាច់ទៅហើយនៅធនាគារតើអ៊ំស្រីមានជួបដំណឹងទៅដល់អាជ្ញាធរដែនដីដែរទេបាទជួបដំណឹងទេដឹងពីទី1ពួកខ្ញុំអត់ដឹងទី2ក៏អត់ដឹងដែរទី3រហូតដល់ទៀមទាប្លង់អត់បានពួកខ្ញុំទៅស៊ើបអង្កេតនៅធនាគារធនាគារតែបានដឹងថាប្លង់នៅធនាគារពួកខ្ញុំអត់ដឹងទេពេលទិញហ្នឹង FTB ទៅហើយ STB STB បាទចាពេលហ្នឹងតើបងស្រីមានបានជួបដំណឹងទៅអាជ្ញាធរដែនដីដើម្បីឲ្យគាត់មកជួយអន្តរាគមន៍រឿងនេះដែរទេបានតែជួបដឹងលើទាំងអស់គ្នាខ្ញុំចាត់ធនាគារគាត់ចាញ់មកជួបទាំងអស់គ្នាទៀតនៅកន្លែងណាកុំយើងទៅជួបនៅធនាគារមកក្រសួងសេដ្ឋកិច្ចណាមកបាទនៅក្រសួងតែម្ដងឡើងចាស់បរិយនឹងធនាគារមកជុំពួកខ្ញុំទាំងអស់តែពេលនឹងមានអាជ្ញាធរដែនដីត្រូវដឹងឮដែរទេបាទមានដឹងឮតាកន្លែងខ្សួងសេដ្ឋកិច្ចគេសឹកមានដែរទាំងអស់បាទក្រោយពេលដែលអ៊ំស្រីបានទៅជួបនៅអាជ្ញាធរដែនដីរហូតដល់ជួបនៅក្រសួងសេដ្ឋកិច្ចតាគាត់មានចំណាត់ការបែបម៉េចចំពោះលោកអ៊ំទាំងអស់គ្នាគាត់ថាបំបែកឲ្យហើយឲ្យតែម្ចាស់បរិយមានលុយទៅលួងបោលុះមកគេឲ្យភ្លាមគេសុំគេបំបែកទុកសម្រាប់ឲ្យយើងរួចអស់ហើយប៉ុន្តែស្ងាត់ម្ចាស់បរិយហេតុអីគាត់ថាមាន5ឲ្យ5មាន10ឲ្យ10ចាំម្ចាស់បរិយមិនទៅលុះឲ្យពួកខ្ញុំឆ្លើយប៉ុណ្ណឹងហ្មងនឹងអាយលើខ្ញុំពួកខ្ញុំយកទៅណាអញ្ចឹងមានន័យថាពេលដែលលោកអ៊ំលោកមីងលោកពូបានមកដើម្បីសួរតំណែងចង់ទិញបរិយមហាសថានេះការលើកឡើងពីខាងតំណាងក៏ដូចជាខាងបរិយម្ចាស់បរិយមហាសថាថាឲ្យតែបងដាច់ទោះបីជាម្នាក់ក៏ឲ្យពីរនាក់ឲ្យផ្លង់ដែរប៉ុន្តែមកដល់គណៈពេលនេះហើយគឺអត់នៅតែអត់ទាន់មានទេអត់ទាន់មានសម្រាប់អ្នកមីងសម្រាប់លោកពូទេបាទអរគុណសម្រាប់អ្នកមីងបើតាមការឲ្យដឹងពីបងស្រីបាទដូចបងស្រីពាក់វ៉ែនតាបាទបានលើកឡើងថាពីព្រឹកមិញបានទៅសាលាដំបងរាជធានីភ្នំពេញអញ្ចឹងបងអាចជម្រាបជូនពីដំណើររឿងដែលបងទៅកាន់សាលាដំបងរាជធានីភ្នំពេញកាលពីព្រឹកមិញថាមានអ្វីបាទបានទទួលដំណឹងអ្វីខ្លះតាក់ទងជាមួយនឹងពាក្យបណ្ដឹងហ្នឹងបងខ្ញុំចូលទៅខាងសាលាដំបងបានថាបច្ចៈថារឿងហ្នឹងមិនទាន់សម្រេចទេណាគេជីកំពុងតាពិនិត្យមើលបាទតែពួកខ្ញុំដាក់យូរខែហើយដាក់ខែម្ដងម្នាក់ទៅខែហើយកងដាក់ជាងមួយខែហើយទេពីមុនមកមិនជាងខែប្រហែលខែមុនដែលហៅម្ដងម្នាក់ទៅដោះស្រ័យដល់ស្រ័យផ្សេងលើទៅសាក់មួយនេះហៅទៅបំភ្លឺទេម្នាក់ដងម្នាក់ដងហ្នឹងវាដល់ថ្ងៃ8ហ្នឹងវាត្រូវអស់ហើយណាថ្ងៃ8ឥឡូវថ្ងៃឥឡូវដល់នេះអត់មានអរគុណសម្រាប់បងប្អូន
ដែលលោកបានលើកឡើងថាគាត់បងលុយអស់ហើយទាំង36គ្រួសារមិនក៏មិនឲ្យប្លង់ខុសនឹងអ្វីដែលគាត់បានសន្យាកាលពីដំបូងមិនសិនជាសន្យាអញ្ចឹងក៏អត់មកទិញបរិយទេអញ្ចឹងសម្រាប់លោកអ៊ំអ្នកមីងដែលជាអ្នកអតិថិជនរបស់បរិយមហាសថាហើយតម្លៃតាមខ្ញុំដឹងដែរបងបាទរក្សាចិត្ត20ម៉ឺនបាទ20ម៉ឺនបាទតម្លៃ170000ដុល្លារបាទអញ្ចឹងចិត្ត200000ហើយបាទតើមាននៅការសំណូមពរអ្វីខ្លះដើម្បីឲ្យឆ្នាក់ដឹកនាំលោកបានឃើញដូចជាពលឿននៅរឿងរ៉ាវនេះផងដែរសំណូមពរសម្ដេចជួយមកខ្លាច់អីអឺសំណូមពរឲ្យសម្ដេចនាយករដ្ឋមន្ត្រីសម្ដេចហ៊ុនសែនឲ្យលោកជួយផងព្រោះថាខ្ញុំម្នាក់មិនមែនមានលុយទៅមកទិញទេគឺលក់ដីលក់ផ្ទះពីខេត្តយើងមកទិញអស់ហើយឲ្យបើសិនជាធនាគារគេរឹបអូយកផ្ទះនឹងទេពួកខ្ញុំនៅតាណាហើយកូនចៅខ្ញុំនៅតាណាខ្ញុំទិញនេះដើម្បីឲ្យកូនចៅខ្ញុំរៀននៅភ្នំពេញវាចិត្តសាលារៀនកូនហើយចឹងបើគាត់មិនឲ្យចុះបើធនាគារគេរឹបអូតើខ្ញុំប៉ឹងអីទៅហើយខ្ញុំនៅជាពាក់លុយបងប្អូនទៀតប្រមូលអស់ហើយណាតែគឺថៃទៅស្រឡាញ់ពេកបាទសម្រាប់ម៉ាក់មីងមានសំណូមពរអ្វីឲ្យស្ថាប័នលើជួយពន្យល់នៃការដោះស្រាយនេះសូមអញ្ជើញចូលមកមុខទីមកជួយដោះស្រាយពួកប្រជារាស្ត្រខ្ញុំគ្រួសារខ្ញុំនេះខ្ញុំមិនពឹងអាចថាខ្ញុំចាប់ពាក់បងប្អូនខ្ញុំដែលខ្ញុំចេញមកទិញផ្ទះនោះសូមឲ្យសម្ដេចជួយខ្ញុំបានប្លង់នឹងមកខ្ញុំអាចដោះស្រាយឲ្យជីវិតកូនខ្ញុំរស់គ្រប់គ្នាផងរាល់ថ្ងៃខ្ញុំខ្វះខាតណាត្រូវការលុយយកតរធនាគារឥឡូវខ្ញុំមានស្អីតា20000គេដៅខ្ញុំផងខ្ញុំអត់មានក្រាស់ស្នាមអីគេដៅខ្ញុំទេខ្ញុំទិញអាងដាំបានប្លង់នឹងយកតរធនាគារលោកធូរថ្លៃតិចយកមកបងមលូឲ្យកូនខ្ញុំរស់ស៊ីឥឡូវសូមឲ្យសម្ដេចជួយយើងខ្ញុំទាំងអស់គ្នាផងឲ្យសម្ដេចជួយធ្វើម៉េចឲ្យបានឆាប់បានខ្លាំងឲ្យកូនចៃខ្ញុំឲ្យរស់គេផងចាអរគុណអ្នកមីងអាចសួរនៅសំណួរចុងក្រោយប៉ុន្តែឥឡូវនេះយើងដល់ណាហើយសម្រាប់រឿងរ៉ាវតាក់ទងជាមួយនឹងប្លង់ជាមួយនឹងម្ចាស់អបរិយមហាសថាតែម្ដងអត់តដល់ណាដល់ណាហើយដល់តឡាកាហើយបាទអរគុណបាទទស្សនវិជ្ជាដែលកំពុងតាមដានទស្សនាធានអមគណៈពេលនេះបាទអញ្ចឹងសូមមកបងរាសាបាទបាត់មុនបាទបងរាសាបាត់មុនបាទសូមជួយជួយខ្មែរហ្នឹងបាត់មុនបងសូមជួយសូមជួយខ្ញុំនៅមានសំណួរបាទដើម្បីចង់សួរពួកគាត់បន្ថែមបាទអរគុណអញ្ចឹងសូមបាទបងបាទថយបន្តិចមកបាទបាទយើងឆ្ងាយទេមកបងបាទទស្សនវិជ្ជាដែលកំពុងតាមដានទស្សនា TNM TVវត្តមានខ្ញុំបានរដ្ឋនានៅនឹងសង្កាត់អសីកែវចង់ជម្រាបជូនដល់បងប្អូនដែលកំពុងតាមដានទស្សនាថាយើងមិនមែនមកទីនេះដើម្បីលៀបពណ៌ដើម្បីបន្តិចបង្អាក់ឬក៏ដើម្បីបំភ្លឺនៅព័ត៌មានណាមួយនោះទេយើងរងចាំនៅការបំភ្លឺរបស់បាទខាងភៀកគីជាពិសេសនឹងម្ចាស់បុរីមហាសថាតែម្ដងការលើកឡើងពីបងប្អូនប្រជាពលរដ្ឋលោកបានប្រាប់មកខ្ញុំអ្នកសារព័ត៌មានថាលោកមិនអាចទទួលនៅភាពអយុត្តិធម៌នេះបានទេគណៈពេដែលគាត់បានបង់លុយគ្រប់ហើយបាន170000ដុល្លារហើយការសន្យាពីម្ចាស់បរិយបានលើកឡើងថាចូលមកនៅ45ថ្ងៃបង់លុយគ្រប់និងឲ្យប្លង់រឹងប៉ុន្តែគាត់មករស់នៅរយៈពេលច្រើនឆ្នាំណាស់មកហើយនៅតែមិនមាននៅប្លង់រឹងសម្រាប់ពួកគាត់ការបាត់អន្តរាគមពីខាងអាជ្ញាធរមូលដ្ឋានតាមការលើករាប់រៀបរាប់របស់បងប្អូនប្រជាពលរដ្ឋមិញនេះថាមិនមានសមត្ថភាពណាមួយឬក៏មិនហ៊ានអន្តរាគមនៅរឿងនេះទេរហូតដល់បញ្ជូនទៅដល់ខាងបាត់ក្រសួងអយុត្តិធម៌ឥឡូវនេះបានទៅដល់តុលាការហើយហើយគាត់សង្ឃឹមថានឹងមានបាននៅដំណោះស្រាយណាមួយសម្រាប់ពួកគាត់អញ្ចឹងវត្តមានរបស់ខ្ញុំបានរដ្ឋនាមិនមែនមកទីនេះដើម្បីកាន់ជើងដល់បងប្អូនប្រជាពលរដ្ឋទាំង36គ្រួសារឬក៏មិនមែនគ្រប់គ្រងឬក៏កាន់ជើងដល់ម្ចាស់បូរីមហាសថាទេគ្រាន់តែនាំនៅព័ត៌មានពិតជូនដល់បងប្អូនប្រជាពលរដ្ឋនៅអ្វីដែលយើងបានឃើញដូចជាអ្វីដែលយើងបានជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋបានលិខិតមួយដែលយើងបានឃើញឥឡូវនេះសម្រាប់បាទម្ចាស់
បុរីមហាសទ្ធិបានដាក់ពាក្យប្តឹងបកទៅកាន់បងប្អូនប្រជាពលរដ្ឋទាំង36គ្រួសារវិញហើយបាទតាក់ទងទៅនឹងបាទការតាក់ទងនឹងបណ្ដឹងបាទពីបត់នឹងរំលោភលើសក្តីទុកចិត្តអញ្ចឹងពិធានដំនឹងរងឆាមថាតើនឹងមានការឆ្លើយតបយ៉ាងណាគណៈដែរម្ចាស់បុរីបានលើកឡើងថាបាទតើតែបងលុយគ្រប់ទើបឲ្យនៅផ្លង់រឹងប៉ុន្តែសម្រាប់បងប្អូនប្រជាពលរដ្ឋលោកបានលើកឡើងផងដែរថាបាទលុយគាត់បងគ្រប់ហើយនៅតែម្ចាស់បរិយនៅតែមិនអោយនៅប្លង់រឹងដល់ពួកគាត់អញ្ចឹងយើងនឹងរងចាំថានឹងមានដំណោះស្រាយណាមួយហើយសង្ឃឹមថាបាទវីដេអូនេះនឹងអាចជ្រាបដល់ថ្នាក់ដឹកនាំឲ្យលោកបានឃើញជាពិសេសនឹងអាដាមជាសភារដ្ឋមន្ត្រីទេស្រីមន្ត្រីក្រសួងដែនដីបាទតែលោកទើបតែបាទឡើងការតំណែងថ្មីថ្មីហើយមានការសាទរជាច្រើនពីបងប្អូនប្រជាពលរដ្ឋទៅលើ